ស្ងាត់ទទួលបានសមាជិកថ្មីបាត់ម្ចាស់មាត់លោកកូយុនដោយព្រះយាទើបតែឆ្លងទន្លេជាពិសេសឈ្មោះកូនគាត់សែនពិរោះគឺចម្រៀងមួយបទមានចំណងជើងថាលោកកូយុនដែលជាស្នាដៃនិពន្ធទំនុកច្រៀងទំនុកភ្លេងនិងមេឡូឌីព្រមទាំងច្រៀងផ្ទាល់ដោយលោកណូលីរីខតជាបទចម្រៀងដ៏កក្រើកដែលផ្ទុះការគាំទ្រភូមិទឹកភូមិដីពេញផ្ទៃប្រទេសសម្រាប់បទចម្រៀងលោកកូយុនមួយបទនេះបានធ្វើឲ្យគេឈ្មោះរបស់តារាចម្រៀង Original Song តាមបណ្ដាញ YouTube ម្នាក់នេះត្រូវគេស្គាល់ឈ្មោះច្បាស់ដូចថ្ងៃដោយឡែកមុនសាងភាពល្បីល្បាញខ្លាំងបែបនេះលោក Nolly Record គឺបានរៀបការរួចទៅហើយជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់កាលពីថ្ងៃទី28ខែតុលាឆ្នាំ2020កន្លងទៅនេះហើយមកដល់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2021កន្លងទៅនេះលោក Nolly Record បានបង្ហោះសារដ៏គួរឲ្យភ្ញាក់ផ្អើលនិងត្រេកអរមែនទែនដោយសារតែភរិយារបស់គាត់បានសម្រាលកូនដ៏ស្រស់ស្អាតម្នាក់ហើយសុវត្ថិភាពទាំងម្ដាយនិងកូនក្នុងនោះដែរលោកណូលីរីខតបានរៀបរាប់នៅពាក្យប៉ុន្មានម៉ាត់យ៉ាងខ្លីជម្រាបសួរយាយតាពូមីងអូនឈ្មោះណូលីណាគេ